มจูนเรื่องสระเมาอาจกำบังក្រោយព្រះសូរិយាអស់ស្ដង់កត់ព្រះច័ន្ទក៏មកបំពេញតួនាទីជំនួសមនុស្សគ្រប់រូបបានបញ្ឈប់ការងាររៀងរៀងខ្លួនមកសម្រាកឬទៅកំសាន្តកន្លែងណាមួយយប់កាន់តែជ្រៅតែខ្ញុំមិនទាន់ចូលដំណេកទេព្រោះត្រូវមើលមេរៀនត្រៀមប្រឡងនៅក្នុងផ្ទះស្ងាត់ណាស់ព្រោះប៉ាម៉ាក់គាត់សម្រានលក់អស់ហើយនៅតំបន់នេះមិនសូវនៅដល់យប់ជ្រៅទេគ្រប់គ្នាចូលផ្ទះតាំងពីប្រឡប់ទើបធ្វើឲ្យទីនេះស្ងាត់ជ្រងំតែម្ដងហើយណាមួយនេះក៏ម៉ោងមួយជាងទៅហើយពេលខ្ញុំនៅមើលមេរៀនសុកសុកក៏សំឡេងបង្ហូរទឹកចេញពីបន្ទប់ទឹកខ្ញុំអាចស្មានដឹងថាជាទឹកផ្កាឈូកព្រោះវាលឺខ្សោយជាងទឹកនៅកន្លែងលាងដៃខ្ញុំក៏មិនខ្វល់ព្រោះគិតថាបងស្រីខ្ញុំមកងូតទឹកបន្ទប់ខ្ញុំដោយសារបន្ទប់ទឹករបស់គាត់ស្ទះតែពេលគិតម្ដងទៀតក៏នឹកឃើញថាបងស្រីខ្ញុំទៅធ្វើអ្នកស្ម័គ្រចិត្តនៅតាមខេត្ត2អាទិត្យឯណោះខ្ញុំក៏ចាប់ផ្ដើមភ័យខ្លាំងហើយកាន់កាំបិតមួយទុកការពារខ្លួនលោមានចៅណាមកចាប់រំលោភអីទៅចប់តែក៏ល្អមិនដែលបានសាកផងខ្លាចប៉ុណ្ណឹងហើយនៅគិតដល់រឿងចឹងចឹងទៀតខ្ញុំដើរយឺតៗទៅបន្ទប់ទឹករបស់ខ្ញុំតែពេលបើកទ្វារគ្មានអ្វីទាំងអស់ខ្ញុំបិទទឹកហើយក៏មកវិញដើម្បីធ្វើលំហាត់ត្រៀមប្រឡងបន្តមេឃដែលមានព្រះច័ន្ទចាំងបំភ្លឺបែរជាទៅជាស្រអាប់ហើយមានខ្យល់បក់យ៉ាងខ្លាំងឡើងខ្ញុំព្រឺឆ្អឹងខ្នងតែម្ដងខ្យល់បក់ខ្លាំងនិងមេឃខ្មៅយ៉ាងនេះដូចកលរោគចង់ភ្លៀងអញ្ចឹងគិតមិនទាន់បានប៉ុន្មានផងមេឃក៏ចាប់ផ្ដើមភ្លៀងមែនខ្ញុំងងុយដេកយ៉ាងខ្លាំងក៏ប្រញាប់រៀបចំសៀវភៅរួចក៏ចូលគេងទៅរាល់ព្រឹកខ្ញុំតែងតែក្រោកពីព្រឹកមកហាត់ប្រាណហើយក៏ឧស្សាហ៍ចាក់បទចម្រៀង K-pop ព្រោះក៏ជាហ្វេនម្នាក់ដែរហើយចាក់ផងរំផងច្រៀងផងហាត់ប្រាណផងនិយាយទៅឡើងមិនចូលគ្នាតែម្ដងតែថ្ងៃនេះខ្ញុំបែរក្រោកយឺតទើបមិនបានហាត់ប្រាណក៏ប្រញាប់ងូតទឹកទៅរៀនពេលរៀបចំកាតាបហើយក៏ឡាញទៅប្រាប់មិត្តភក្តិដែលជាអ្នកកាន់អវត្តមានកុំឲ្យដាក់អវត្តមានខ្ញុំអីព្រោះខ្ញុំទៅយឺតតែពេលកំពុងនឹងឡាញហើយក៏មានសំឡេងចម្លែកមួយខ្សឹបប្រាប់ខ្ញុំថាអត់ស្ដាប់បទចម្រៀងទៀតទេអីខ្ញុំចូលចិត្តណាស់សំឡេងឮដូចមនុស្សប្រុសវ័យខ្ទង់20 30ឆ្នាំធ្វើឲ្យខ្ញុំភ័យខ្លាំងណាស់រហូតទម្លាក់ទូរស័ព្ទចោលហើយអង្គុយខិតក្រោយយ៉ាងលឿនពេលភ័យខ្លាំងពេកមិនដឹងធ្វើអ្វីឲ្យត្រូវក៏បានត្រឹមអង្គុយយំនៅលើគ្រែព្រោះវាជាលើកទី1ហើយដែលខ្ញុំជួបរឿងបែបនេះពេលដែលកំពុងយំក៏ឆ្លៀតឡាញទៅប្រាប់មិត្តភក្តិឲ្យជួយដាក់ច្បាប់ឲ្យផងមិនបានទៅរៀនទេទោះខ្លាចយ៉ាងណាក៏គិតដល់ការសិក្សាដែរហេហេពេលប៉ាមិនឃើញខ្ញុំទៅរៀនគាត់ក៏មកមើលគាត់ឃើញខ្ញុំយំបែបនេះក៏សួរខ្ញុំខ្ញុំបានប្រាប់រឿងរ៉ាវទាំងអស់ទៅគាត់ហើយគាត់ក៏ថាមកពីខ្ញុំគិតច្រើនពេកខ្ញុំក៏ជឿគាត់ហើយសំងំដេកទៅនៅថ្ងៃបន្ទាប់គ្មានរឿងអ្វីកើតឡើងទេខ្ញុំក៏ខលតាមឡាញទៅមិត្តភក្តិឲ្យជួយប្រាប់ពីលំហាត់តែខលមិនចូលសោះដូចជាអ៊ីនធឺណិតដើរយឺតអញ្ចឹងខ្ញុំຕົកវាចោលមួយសន្ទុះក៏ខលម្ដងទៀតតែពេលខលទៅភ្លាមមិត្តខ្ញុំសួរខ្ញុំយ៉ាងលឿនថាអំបាញ់មិញខ្ញុំនិយាយអីបានរញ៉េរញ៉ៃស្ដាប់មិនយល់ឬតែខ្ចល់ដោយគេខ្សឹបខ្ញុំក៏ខំប្រកែកថាមិនបានលើកទេព្រោះអ៊ីនធឺណិតមិនដើរតែវាមិនជឿនៅតែថាខ្ញុំបាននិយាយដូចជាចង់លេងសើចនឹងវាហើយនិយាយសំឡេងក្រឡល់ក្រឡល់ទៀតគ្រាន់តែលឺពាក្យនេះខ្ញុំសឹងតែទម្លាក់ទូរស័ព្ទចោលម្ដងទៀតហើយខ្ញុំក៏ប្រាប់រឿងរ៉ាវទៅមិត្តរបស់ខ្ញុំហើយវាក៏ថាប្រហែលគេមកតាមខ្ញុំឬមកការពារខ្ញុំទេខ្ញុំក៏ឈប់គិតហើយគេងព្រោះនេះពាក់កណ្ដាលយប់ទៅហើយតែគេងមិនលក់សោះដូចមានគេសម្លឹងមកខ្ញុំរហូតពេលខ្ញុំបោកភ្នែកឡើងក៏ឃើញស្រមោលខ្មៅមួយមានរាងធំហើយខ្ពស់នៅជិតទូដាក់ខោអាវគ្រាន់តែឃើញភ្លាមខ្ញុំក្រពួយលើមុខយ៉ាងលឿនតែក៏ត្រូវបោកវិញព្រោះដោយសារហប់ពេកពិបាកដកដង្ហើមហើយស្រមោលនោះក៏បាត់ទៅ
ព្រឹកឡើងខ្ញុំក៏ប្រាប់រឿងនេះទៅមិត្តភ័ក្តិរបស់ខ្ញុំទៀតព្រោះមានតែវាទេដែលជឿខ្ញុំតែបើប្រាប់ម៉ាក់ប៉ាទៀតគាត់ប្រកាសជានិយាយពាក្យដដែលដដែលព្រោះប៉ាម៉ាក់គ្រប់រូបមិនចង់ឲ្យកូនគិតរឿងផ្ដេសផ្ដាសទេរហូតមកដល់ពេលនេះខ្ញុំក៏នៅតែមិនដឹងពីហេតុអ្វីដែលស្រមោនោះនៅជាមួយខ្ញុំដែររឿងនេះបានមកពីស៊ិនស៊ីនចប់បើមិនជឿសូមកុំប្រមាថបើសិនជាបងប្អូនមានរឿងខ្មោចប៉ិតចង់ចែករំលែកសូមខមមិនឬក៏ឆាតមក Facebook របស់ខ្ញុំផ្ទាល់ដែលមានឈ្មោះថាសាកាដា KANU សូមកុំភ្លេចចុចពី Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាច្រើនទៀតផងដែរសូមអរគុណ